ចង់លុបចាក់ទៅយើងចង់ទៅចាក់តាមមកចូលចង់ទៅជួយចាក់បីទៀតអត់ជួយចាក់បីថ្ងៃទេចង់ទៅលុបចាក់មកយើងទៅលុបតាមព្រឹកមកយើងនេះញ៉ាក់មកឲ្យសាច់ទុកមកចាក់តាមរបស់សាច់ទៅរកលេងមកចាំលុបបានទីដៃទុកយើងក៏វិញលុបឡើងបាល់បីអត់ទុកមកយើងរបស់រ៉ាដេអើតាំងសល់មកស្មៀនបាទតាំងរ៉ាដេតាមរាជរបស់ក្រុមបាយបូរីសអូបផាតតពលរៀលតោះតែជាការសកម្មរបស់រាជមួយដែរ